សួស្តីបងប្អូនជាដូនមួយទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីការមកកាន់ Channel របស់ Admin នៅថ្ងៃនេះ Admin នឹងមកសម្ដែងរឿងធ្លាក់ក្នុងអំឡុងស្នេហ៍សិស្សច្បងភាគទី19ដែលជាភាគបន្តតែមុននឹងចូលដល់សាច់រឿង Admin សូមឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe Channel របស់ Admin ម្នាក់មួយផងណាតើអញ្ចឹងកុំឲ្យខាតពេលយូរទៅទស្សនាជាមួយ Admin ទាំងអស់គ្នាLet me tell you the story. Gantner, a real German premium beer.ពីសារដោយការទទួលខុសត្រូវចូលមកកាន់សាច់រឿងរបស់យើងជាបន្តបន្តពីទទួលបានទូរស័ព្ទពីខាងក្រុមហ៊ុនដែលសាងជឺបានដាក់ពាក្យស្នើសុំធ្វើកម្មសិក្សាថានាងជាប់ការសម្ភាសន៍ហើយនោះសាងជឺពិតជាសប្បាយចិត្តខ្លាំងណាស់ហើយនាងក៏រត់វេលចេញទៅបាត់ទៅទុកឲ្យមិត្តមិត្តរបស់នាងនៅឡូឡាប៉ិញនឹងសាច់រឿងក៏កាត់មកពេលយប់ជាបន្តយើងក៏លេចមកមើលរ៉ូឡានវិញម្ដងនាងក៏ពងតែអង្គុយមើលវីដេអូព្រមទាំងស្ដាប់នៅការផ្ដល់បទសម្ភាសន៍របស់ជាងមិញដែលនាងបានថតការពីព្រឹកមិញផងដែរជួនជាពេលហ្នឹងនាងវ័យក៏មកដល់ល្មមយាយប៉ែកំពូចង់ចេះដឹងនឹងកំពូនារីឈួតនឹងស្នេហាហ្នឹងក៏បញ្ញាប់សួររ៉ូឡានតែម្ដងថានាងនឹងជាងមិញនឹងដល់ណាដល់ណាយហីរ៉ូឡានក៏ប្រាប់វិញថាអត់មានដល់ណាទេធម្មតាតែប៉ុណ្ណឹងអត់មានអីពិសេសផងគ្រាន់តែលឺចឹងណានាងវ័យនឹងក៏រអ៊ូតែម្ដងនាងគិតថាប្រហែលជាត្រូវបង្រៀនពី3ស្នៀតដល់រ៉ូឡានហីមិនចឹងណាមិននាងម្នាក់ហ្នឹងមិនងាយជោគជ័យលើវិថីស្នេហាមួយនេះឡើយប៉ុន្តែមិនតាន់ទាំងបាននិយាយអីផងអ៊ីស៊ីនក៏និយាយកាត់ថាកុំអីកុំសំបីតែគិតនោះហាប្រភេទស្នេហារវាងឯងនឹងមិត្តប្រុសឯងហ្នឹងគឺមិនមែនជាប្រភេទរបស់រ៉ូឡានឡើយនាងត្រូវតែប៉ងប្អាយលើខ្លួនឯងត្រូវជាងធ្វើតាមណាសំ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 តើខ្ញុំគាំទ្រឯងរ៉ូឡាននិយាយរួចយូស៊ីនក៏បោះនំឲ្យរ៉ូឡានចំណែករ៉ូឡានវិញនាងក៏យកស្លាប់ជាមួយនឹងយូស៊ីនដូចគ្នាឥឡូវយើងទុកកុំកុំម្លាយសិនយើងក៏លេចមកមើលកំឡោះសង្ហារបស់យើងវិញពេលនេះជាស៊ីគេកំពុងតែប្រជុំជាមួយក្រុមការងាររបស់គេតាក់ទងនឹងរចនាប័ទ្មព្រមទាំងការអាប់ដេតហ្គេមអាកានតរីចម្រើនជាងនឹងស្របពេលដែលទីផ្សារនៃហ្គេមរបស់ពួកគេនឹងកំពុងតែឈានទៅមុខប៉ុន្តែស្របពេលនឹងជំងឺកាពះរបស់អ្នកស្រីស៊ីនឹងក៏រើឡើងមួយរំពេចធ្វើឲ្យក្រុមការងារគ្រប់គ្នាបារម្ភមែនតើនឹងសូមឲ្យគាត់ទៅមន្ទីរពេទ្យពិនិត្យជាមិនធន់ផងដែរលោកមិនអាចប្រកែកបានអ្នកស្រីស៊ីនក៏យកព្រមទៅតែម្ដងទៅចំណែកជាស៊ីគេក៏បារម្ភពីសុខភាពរបស់ក្រុមការងារគេដូចគ្នាបកមកមើលនឹងវ័យវិញដោយសារវិសមការរដូវក្តៅនឹងបានមកដល់ទៅហើយពេលនេះនាងកំពុងត្រៀមចាំខ្លួនដើម្បីទៅជាមួយនឹងមិត្តប្រុសរបស់នាងតាមគម្រោងអីចឹងណាតែបាននិយាយពីខ្លួនទាំងអស់វិញណាមិនឡើងមិត្តមួយមួយសឹងតែពលពេញនឹងទៅហើយពេលឃើញមិត្តរបស់ខ្លួនផ្ចិតផ្ចង់ក្នុងការធ្វើខ្លួនពេកណាវិសីនក៏សួរនាងថាតើនាងកំពុងតែដាក់ពាក្យប្រឡងប្រកួតសម្រាប់មែនបានខំម្លងម្លងហ្នឹងយ៉ាងណានិញវ័យនាងក៏ដឺទៅមិត្តរបស់នាងវិញថាអ្នកគ្មានស្នេហាគ្មានថ្ងៃយល់ទេធ្វើឲ្យវិសីនហ្នឹងខ្នាញ់នឹងមិត្តមែនតើនាងក៏យកกระดาษគប់និញវ័យហ្មងទៅក៏លេចមកមើលសាំងជឿវិញនាងក៏ពងតែត្រៀមខ្លួនសម្រាប់ទៅធ្វើកម្មសិក្សានៅក្នុងក្រុមហ៊ុនដែលបានតាក់ទងមកនាងនឹងឯងប៉ុន្តែនិញវ័យបារម្ភពីសុខភាពរបស់នាងណាមួយសាំងជឿនឹងត្រូវគេនៅក្នុងបន្ទប់តែឯងហ៎តែទោះជាយ៉ាងណាវិសីនក៏ប្រាប់ថាឲ្យសាំងជឿខ្លាចនោះទេបើមានរឿងអីខទៅហៅនាងទៅព្រោះនាងក៏ធ្វើការអត់ឆ្ងាយពីសាលាប្រហែលដែរឆ្លៀតពេលហ្នឹងនិញវ័យក៏សួរសាំងជឿថានេះសម្រាប់ថានៅធ្វើកម្មសិក្សាឬមួយក៏នៅដើម្បីចំណាយពេលជាមួយបងឲ្យប្រកបទៅហាកតញ្ញុពៈហ្នឹងក្នុងខ្លួនពោពេញនឹងស្នេហាមិនថាមកធ្វើអីនាងក៏គិតចេញតែរឿងស្នេហាទាំងអស់ហ្នឹងសំជាមនុស្សឈួតនឹងស្នេហាពិតមែនប៉ុន្តែសាំងជឿក៏ប្រកែកភ្លាមដែរនាងពិតជានៅដើម្បីធ្វើការមែនណាមែននៅដើម្បីស្នេហាស្នេហាអីហ្នឹងឯងយ៉ាងណានិញវ័យអត់ស្ដាប់ទេនាងអត់ជឿថាមូលហេតុដែលសាំងជឿនៅធ្វើការហ្នឹងគ្មានចំណាយពាក់ព័ន្ធជាមួយនឹងសង្សាររបស់នាងនោះឡើយស្របពេលហ្នឹងសាំងយានក៏ខំមកល្មមគេក៏បានប្រាប់សាំងជឿថាគេកំពុងតែណាត់ជួបជាមួយមនុស្សស្រីម្នាក់អីចឹង
ណាហើយគេក៏បានសួរនាងថានាងទិញសំបុត្រយន្តហោះសម្រាប់ត្រឡប់មកវិញហើយនៅសួរគេទៅទទួលនាងអីបែបហ្នឹងសាំងជឿក៏តបថានាងបាននិយាយហួចយាយតាថាវិសមការហ្នឹងនាងអត់ត្រឡប់ទៅវិញទេនាងត្រូវចូលទៅធ្វើជាកម្មសិក្សានៅក្នុងក្រុមហ៊ុននៅអ៊ីហឺហ្នឹងតាមកអត់បានប្រាប់បងទេអូគ្រាន់តែលើចង់ភ្លាមសាំងយិនក៏ឲ្យនាងនិយាយម្ដងទៀតមើលសាំងជឿក៏ប្រាប់សាំងយិនថាគឺខ្ញុំទៅតែជាប់ការសម្ភាសនៅក្នុងក្រុមហ៊ុនមួយនៅអ៊ីហឺហ្នឹងហើយវាមិនមែនជាប់ងាយងាយទេណាខ្ញុំបានប្រាប់ប៉ាម៉ាក់ហើយពួកគាត់ក៏យល់ព្រមដូចគ្នាប៉ុន្តែសាំងយិននឹងនៅតែអះអាងពីតដែលថាគេផ្ដល់ឱកាសឲ្យនាងម្ដងទៀតហើយមុននឹងនិយាយនឹងគិតឲ្យច្បាស់សិនយ៉ាងណាសាំងជឿនាងបានគិតរួចហើយមិនថាគេផ្ដល់ឱកាសឲ្យនាងនិយាយប្រមាណដងក៏ចម្លើយនៅតែតដែលអត់ផ្លាស់ប្ដូរដាច់ខាតសាំងយិនលើឲ្យគេខឹងមែនតើដោយសារតែគេដឹងថាសាំងជឿមានសង្សារនៅអ៊ីហោចឹងហើយគេគិតថាប្អូនគេនៅនឹងហ្នឹងគឺមិនចង់ធ្វើការងារអីទេគឺដើម្បីតែមានពេលជាមួយសង្សាររបស់នាងនឹងឯងហើយសាំងយិនគេខ្លាចតែសាំងជឿនឹងចាញ់បោកសង្សាររបស់នាងដោយការដែលនាងយំលឹកមុនអូចឹងហើយទៅគេខឹងនឹងនាងហ្នឹងទោះបីជាយ៉ាងណាក៏ដោយក៏សាំងជឿនឹងនៅតែប្រកាន់គោលចំហររបស់នាងហើយនាងប្រុងនឹងឆ្លោះជាមួយនឹងសាំងយិនទៀតផងតែបានមិត្តរបស់នាងខ្វាត់តន់ប៉ុន្តែមិនខ្វល់ថាសាំងយិននិយាយអីនោះទេគ្មានអីអាចផ្លាស់ប្ដូរការសម្រេចចិត្តរបស់នាងបានឡើយបន្ទាប់ពីខឹងនឹងប្អូនស្រីនិយាយមិនស្ដាប់សាំងយិនក៏បិទទូរស័ព្ទបាត់ទៅក្រោយពេលឃើញចរិតពេកខឹងរបស់សាំងយិនហើយធ្វើឲ្យនាងវៃបារម្ភខ្លាចតែពេលសាំងយិនដឹងថាសាំងជឿតាក់ទងនឹងមិត្តរបស់គេទៀតណាមិនរត់ទៅលើនឹងទៅហើយទេឯងសាំងជឿក៏តបថានាងអត់គិតចឹងទេពួកគាត់ជាមិត្តជិតស្និទ្ធនឹងគ្នាប្រហែលមិនអាចទៅដឹងទោះបីមិត្តអះអាងបែបហ្នឹងក៏ដោយតែនាងវៃនៅតែមិនប្រកាសចិត្តឡើយនាងក៏បានជូនពរមិត្តឲ្យសំណាងល្អអីចឹងទៅចំណែកសាំងជឿវិញបន្ទាប់ពីគិតចុះគិតឡើងនាងគិតថាប្រហែលជាមានតែការប្រាប់ការពិតដល់បងប្រុសរបស់នាងទេទៅគាត់យល់ណាមួយបងប្រុសនាងជឿជាក់លើជាសៀចឹងមានវិធីតែមួយនឹងឯងបន្ទាប់ពីគិតច្បាស់លាស់ហើយសាំងជឿក៏ឆាទៅប្រាប់បងប្រុសថានាងពិតជានៅអ៊ីហឺនឹងដើម្បីធ្វើការពិតមែននាងសន្យាថានឹងត្រឡប់ទៅផ្ទះនៅថ្ងៃបុណ្យជាតិចំណែកសង្សាររបស់នាងវិញតាមពិតគេមិនទៅបញ្ចប់ឧត្តមសិក្សាទេតាមពិតខ្ញុំក៏ហក់បងនឹងគាត់គឺជាបងជាសៀបងក៏ដឹងស្រាប់ហើយថាគាត់ជាមនុស្សល្អប៉ុណ្ណាណូចឹងគាត់គ្មានផ្លូវធ្វើបាបខ្ញុំឡើយបងអាចទុកចិត្តបាននៅពេលសរសេរចប់សាំងជឿក៏ផ្ញើទៅបងប្រុសនាងតែម្ដងតែចង្រៃអីសាំងយិនបានប្លុកនាងចោលបាត់ទៅហើយនឹងចាំជាកំពូបងប្រុសមែនតានេះគ្រាន់តែខឹងរឿងប៉ុណ្ណឹងសោះប្លុកប្អូនចោលបាត់អីណាសាំងជឿលងហួចិត្តហ្មងឯងឥឡូវទៅបងប្រុសប្រកាយងោនឹងឲ្យនៅម្លាយសិនទៅយើងងាកមកមើលទស្សនភាពក្នុងក្រុមហ៊ុនដែលសាំងជឿត្រូវចូលមហាការវិញម្ដងអ្នកចាត់ការបានណែនាំពីវិន័យសម្ដាប់ធ្នាប់ផ្សេងផ្សេងនិងរបៀបរបបការងារដល់សាំងជឿព្រមទាំងបុគ្គលិកហាត់ការម្នាក់ទៀតដែលមានឈ្មោះថាវ៉ាន់ច្រើននឹងផងដែរក្រោយពីណែនាំរួចហើយអ្នកចាត់ការនឹងក៏ឲ្យពួកគេទាំងពីរចូលតាមកន្លែងរៀងខ្លួនជួនជាពេលនឹងកញ្ញាសាវីដែលជានាយកដ្ឋានផ្នែកផែនការនឹងក៏បានចេញមកល្មមអ្នកចាត់ការក៏បានណែនាំអ្នកហាត់ការថ្មីទាំងពីរនាក់ឲ្យបានស្គាល់នាងផងដែរប៉ុន្តែគ្រាន់តែក៏លេចឃើញសាំងជឿភ្លាមនាងអត់បាននិយាយអីទេដោយសារតែនាងចាំសាំងជឿបាននៅថ្ងៃដែលសាំងជឿបានចេះទឹកដាក់យប៉ែមុខឆ្អឹងដែលតាមទៀមទួរប្រុសយើងនឹងឯងហើយនាងនឹងគឺជាមិត្តរបស់យប៉ែមុខឆ្អឹងជាងឯងនោះអីប៉ុន្តែសាំងជឿនាងចំណាំមកកញ្ញានឹងអត់បានទេសាំងជឿប្រុងនឹងណែនាំខ្លួនទៅកញ្ញាសាវីនឹងប៉ុន្តែនាងអត់រងចាំស្ដាប់ទួរស្រីរបស់យើងនិយាយទេនាងក៏ដើរចេញបាត់ទៅធ្វើឲ្យសាំងជឿឡើងងើយឆ្ងល់ហ្មងបន្ទាប់មកអ្នកចាត់ការនឹងក៏បានបកគោសាំងជឿឲ្យទៅនៅក្រោមការគ្រប់គ្រងរបស់កញ្ញាសាវីនឹងទៀតដឹងថាត្រូវជួបអីខ្លះទៀតទេទួរស្រីយើងនេះក្រោយពីទទួលបានការចាត់ចែងបែបហ្នឹងសាំងជឿក៏បញ្ញាប់ទៅជួបកញ្ញាសាវីនៅកន្លែងដើម្បីណែនាំខ្លួនប៉ុន្តែកញ្ញាម្នាក់នឹងអត់ស្ដាប់ឡើយនាងក៏បកគោការងារឲ្យសាំងជឿតែម្ដងចំណែកសាំងជឿនាងក៏ទទួលដូចគ្នាប៉ុន្តែនាងអត់ដឹងថាតាមម៉ាស៊ីនកូពីឯកសារនឹងនៅឯណានោះទេថែមទាំងអត់ចេះកូពីទៀតផងតែនាងអត់ហ៊ានសួរគេយ៉ាងណាកញ្ញាសាវីនឹងក៏កលិចមកឃើញនាងក៏សួរសាំងជឿថាអត់ចេះផលមែនបើអត់ចេះផលសួរគេទៅនៅនេះយើងធ្វើការដោយសាមគ្គីនឹងចែករំលែកគ្នាទៅវិញទៅមកពេលនិយាយរួចកញ្ញាសាវីនឹងក៏ឲ្យបុគ្គលិកនឹងជួយបង្រៀនតួស្រីរបស់យើងផងដែរសាច់រ
ឹងក៏កាត់មកពេលយប់ជាបន្តបន្ទាប់ពីសម្រាប់ពីការងារក្នុងពេលកំពុងអង្គុយរងចាំសង្សារសម្រាប់ចិត្តមកជួបនោះសាងជឿក៏បានឆាតប្រឡែងក្នុងក្រុមជាមួយនឹងប៉ាម៉ាក់និងបងប្រុសរបស់នាងផងដែរពួកគាត់បានសួរនាងថាមិនដែរថ្ងៃធ្វើការដំបូងសាងជឿក៏ប្រាប់ថាអត់អីទេនាងសប្បាយចិត្តដែរដោយសារតែមករួមការងារនឹងសុទ្ធតែជាមនុស្សល្អហើយចេះជួយគ្នាអីចឹងទៅបន្ទាប់ពីផ្ញើសារសម្លេងចប់ក៏ចាំពេលដែលម្ចាស់បេះដូងមកដល់ល្មមគ្រាន់តែក៏លេចឃើញគ្នាភ្លាមនិយាយពីថាញោមបិទមាត់មិនចិត្តពីចម្ងាយសោះហ្មងណាចាស៊ីក៏មានបាច់ពិសេសរបស់គេផងដែរក្នុងថ្ងៃដែលនាងចូលធ្វើការដំបូងហើយគេក៏បានជូនការឈូករ័ត្ននឹងទៅនាងគឺក្នុងន័យសង្ឃឹមថារាល់ពេលដែលនៅកន្លែងធ្វើការនាងនឹងមានពលឺភ្លឺដូចជាការឈូករ័ត្នអីចឹងណាបន្ទាប់ពីស្វីតហើយពួកគេក៏នាំគ្នាទៅញ៉ាំអីជាបន្តអាយ៉ាហ៊ីយ៉ាតាំងពីមានមកស្រីមកតួប្រុសយើងលែងចេះកាន់សមកាន់សុភាញ៉ាំអីខ្លួនឯងអស់ហើយនឹងលែងតតែគេប្រចុកចឹងហ្មងឯនេះហើយតែគេអ្នកមានស្នេហាធ្វើអីក៏សមដែរអត់ទៅយើងឯងអត់អ្នកប្រចុកមកមិនដូចញ៉ាំខ្លួនឯងតែឃ្លានៅមិនចឹងបកគ្រប់កំពុងត្រាប់វាគ្មានស្បើឆ្នះរង្វាន់យារថយន្តថ្មីបុនខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាប់វាគ្មានស្បើជាច្រើនរង្វាន់ទៀត Carlsberg A real German premium beer ពិសារដោយការទទួលខុសត្រូវចូលមកកាន់សាច់រឿងរបស់យើងជាបន្តជាស៊ីក៏បានសួរនាំពីថ្ងៃចូលធ្វើការដំបូងរបស់សាងជឺតាមិនដែរហើយចូលមករួមការងារវិញហើយខាងក្រុមហ៊ុននឹងមានឲ្យនាងទទួលបន្ទុកការងារច្រើនអត់អីបែបហ្នឹងសាងជឺក៏ប្រាប់គេតាមនឹងដូចគ្នាប៉ុន្តែនាងក៏ឆ្លៀតឌឺទៅគេវិញថាគេសួរច្រើនម៉ែយូយូទៅដោយឪពុកម្នាក់មកទេចាស៊ីលើចឹងគេក៏ធ្វើជាតូចចិត្តអីណាហើយនិយាយថាពេលនេះអូនឃើញមកចាស់នោមកឡើងអូសាងជឺក៏សើចហើយក៏បញ្ចុកអាហារដើម្បីយកចិត្តគូស្នេហ៍របស់នាងមកទៅចេះងល់ទៀតឥឡូវនេះតួប្រុសយើងសាងជឺក៏ប្រាប់ចាស៊ីបន្ថែមថាកុំឲ្យគេនឹងបារម្ភពីនាងខ្លាំងពេកអីនាងមិនមែនកូនក្មេងដូចពីមុនណានាងឥឡូវធំហើយតាអាចជឿជាក់បានណានិយាយបដានាងលេងទឹកមុខបដាទៀតអូក្មេងខូចហ្នឹងចាស៊ីលើហើយគេក៏សើចមកទៅហើយពេលហ្នឹងដែរគេក៏មានកូនតុក្កតាខ្ជូតមួយឲ្យតួស្រីរបស់យើងទៀតផងសាមជឿឃើញហើយពិតជាស្រឡាញ់ខ្លាំងណាស់ដោយសារតែវាខ្ជូតហ្មងណាប៉ុន្តែនាងមើលយូរយូរទៅដូចកូនឈូកមិនទេតែជាស៊ីក៏ប្រាប់ថាឈូកណាស្លឹកត្រចៀកចឹងហ៎ទន់សាយតាសាមជឿក៏ច្បាច់មានលេងចុះឡើងចុះឡើងតែដល់ពេលមើលយូរយូរទៅនាងក៏និយាយថាតុក្កតានឹងមុខដូចជាស្តៀងបងសាងញៀនរបស់នាងទៅវិញកំឡុងពេលហ្នឹងដែរជាស៊ីក៏បាននិយាយពីបទពិសោធន៍ដែលគេចូលធ្វើការងារហាត់ការនៅក្នុងក្រុមហ៊ុនលើកដំបូងប្រាប់ដល់សាំងជឺការគេធ្វើហ្នឹងវាសោះក៏ក្រហត់នឿយហើយមានសម្ពាធមែនតើចឹងហើយទៅបានជាគេចេះតែសួរនាំនាងខ្លាចតែនាងឈប់ដូចគេអីចឹងណាព្រោះអីគេធ្លាប់ជួបហើយចឹងគេអាចចង់ឲ្យសាំងជឺឈប់នោះទេគេសង្ឃឹមថាកន្លែងការងាររបស់នាងហ្នឹងនឹងធ្វើឲ្យនាងសប្បាយចិត្តអីបែបហ្នឹងក្រៅពីហ្នឹងគេក៏ដឹងដូចគ្នាថាមូលហេតុដែលនាងធ្វើការហាត់ការនៅអ៊ីហរអត់ទៅណានអូនោះក៏មកពីនាងចង់ចំណាយពេលជាមួយនឹងគេដូចគ្នាអីចឹងណាពេលសង្សាររបស់ខ្លួននិយាយត្រូវចំណុចបែបនេះហាសាងជឺបានតែញញឹមយ៉ាងសតុនតបទៅសង្សាររបស់នាងវិញតែប៉ុណ្ណោះអេដមីនថាល្មមបានឯដឹងលើបីហើយដល់មានខ្មាស់អ្នកមើលសោះហ្មងហេគាត់ថាលើលោកនឹងមានតែយើងពីរអ្នកមែនហេជាស៊ីក៏ប្រាប់សាងជឺទៀតថាបើសិនពេលណានាងខឹងនឹងគេឬមានអារម្មណ៍អត់ល្អនោះណានាងអាចបញ្ចេញលើតុក្កតាមួយនឹងបានណាគ្រាន់តែលើចឹងសាងជឺក៏ចាប់តុក្កតានឹងដាក់អុកនឹងទុកហើយក៏និយាយឈ្មោះបងប្រុសរបស់នាងចេញមកតែម្ដងពេលលើចឹងជាស៊ីដឹងច្បាស់ហាថានាងនឹងច្បាស់ជាឆ្លោះគ្នាជាមួយបងប្រុសជាមិនខានទេសាងជឺក៏ប្រាប់ថាគាត់ប្លុកឆាតខ្ញុំមកដែរដោយសារតែចង់ឲ្យខ្ញុំនឹងទៅនៅផ្ទះអត់ចង់ឲ្យខ្ញុំនៅនេះហ្នឹងណានិយាយចឹងរឿងយើងបងមកប្រាប់គាត់នៅជាស៊ីក៏ប្រាប់ថាតំបងនឹងគេមានកម្រោចង់ទៅជាមួយនាងពេលពីសមាការនឹងហើយប្រាប់ហឹងនឹងទៅសាងញៀនតែផ្ទាល់ប៉ុន្តែឥឡូវនាងចូលធ្វើការឯហ្នឹងចង់មានតែចាំពេលសម្រាប់ថ្ងៃបុណ្យចាំប្រាប់ហ្មងទៅយ៉ាងណានាងក៏បារម្ភអ
ីទុករឿងនឹងឲ្យគេជាអ្នកចាប់ឆែងចោសាំងជឿលើហើយនាងក៏ស្ងប់ចិត្តដូចគ្នាមានសង្សារចេះយកចិត្តបែបនេះហាគឺជាសំណាងរបស់មនុស្សស្រីណាអេដមីនម្នាក់នេះហាចាប់ផ្ដើមចេញតួចំណែនទៀតហើយតបទៅសម្ដែងមួយរឿងនេះហាអេដមីនដើរទៅទួចិត្តខ្វល់រហូតចំណែនតួស្រីយើងគ្រប់ពេលហ្មងឯងធ្វើមកយេបានឆ្លំចូលតួទៅហើយនឹងមិនចឹងចូលមកកាន់ថ្ងៃថ្មីជាបន្តយើងក៏លេចមកមើលការងាររបស់សាងជឿវិញម្ដងគឺថាមមីយើងមែនតើណាការងារថែមរហូតហ្មងណាអស់ពីមួយរឿងថែមមួយរឿងឯកសារឡង្គោពេញនឹងតែម្ដងរវល់ពេកដល់ថ្នាក់សំបីតែមករួមការងារហើយញ៉ាំបាយក៏នាងអត់ញ៉ាំដែរស្របពេលហ្នឹងជាស៊ីក៏ខំមកល្មមគេក៏បានប្រាប់នាងឲ្យឆាប់ញ៉ាំបាយដល់ពេលត្រូវញ៉ាំបាយហើយប៉ុន្តែសាងជឿសុំបង្ហាញការងារសិនជាស៊ីក៏ប្រាប់ថាគេអត់បានកដរនាងញ៉ាំឯណាថ្ងៃហ្នឹងដោយសារតែតិចទៀតហ្នឹងគេត្រូវចូលប្រជុំហើយសាងជឿក៏ប្រាប់ថាអត់អីចាំពេលចប់ពេលណាចាំប្រាប់នាងតិចជាស៊ីលឿនអញ្ចឹងគេក៏យកព្រមដូចគ្នាជួនជាពេលហ្នឹងកញ្ញាសាវីហ្នឹងក៏ដើរមកស្ដីឲ្យសាំងជឺដែលនាងនិយាយទូរស័ព្ទក្នុងពេលកំពុងធ្វើការងារអីបែបហ្នឹងទៅសាំងជឺក៏បញ្ញាបញ្ចប់ជាមួយជាស៊ីរួចក៏សុំទោសកញ្ញាសាវីផងដែរប៉ុន្តែសកម្មភាពហ្នឹងធ្វើឲ្យជាស៊ីមានអារម្មណ៍ល្អយដែលឃើញសាំងជឺធ្វើមាត់គេបែបហ្នឹងស្របពេលហ្នឹងដែរមករួមការងាររបស់ជាស៊ីក៏បានមកហៅគេឲ្យទៅប្រជុំល្មមព្រោះតែដល់ម៉ោងអីអញ្ចឹងទៅជាស៊ីគេក៏បញ្ញាប់ទៅធ្វើកិច្ចការជាបន្តតែម្ដងលុះយប់ឡើងវាក៏ដល់ពេលដែលត្រូវចេញពីធ្វើការដូចគ្នាវ៉ាន់ចឺហ្នឹងក៏បានសួរនាំសាំងជឺផងដែរមើលទៅនាងឆាប់ចេញពីធ្វើការអីចឹងណាសាំងជឺក៏ប្រាប់ថាថ្ងៃនេះរួចការងារអស់ហើយនាងចេញទៅឥឡូវហើយណាមួយនាងត្រូវទៅយកសង្សារចេញពីធ្វើការដែរអីបែបហ្នឹងបន្ទាប់ពីលឿនចឹងវ៉ាន់ចឺហ្នឹងក៏សុំលានាងចេញទៅមុនតែម្ដងទៅចំណែកសាំងជឺវិញបន្ទាប់ពីរៀបចំរួចហើយនាងក៏បានសួរកញ្ញាសាវីដែលជាប្រធានរបស់នាងដើម្បីយកឯកសារទៅទុកឲ្យត្រូវកន្លែងផងដែរតែមិននឹកស្មានថាបែរជាទទួលបានការងារថែមមួយទៀតសោះសាំងជឺលើហើយល្អអន់ចឹងហ្មងណាមិននឹកស្មានថានាងត្រូវធ្វើការបន្ថែមសោះក៏ថាបានទៅរបងឲ្យតាអត់ដដែលហ្នឹងហើយលទ្ធផលស្វីតអត់ក្រែងចិត្តអេដមីនណាសំមកកាហើយឯងមកធ្វើការងាររបស់សាំងជឿវិញហ្នឹងក៏ចេញជាបដាបដាម្ដងមួយម្ដងមួយទុកឲ្យសាំងជឿហ្នឹងនៅធ្វើការតែម្នាក់ឯងក៏លេចមកមើលខាងជាស៊ីវិញម្ដងពេលនេះមករួមការងាររបស់គេក៏ពងតែ stress ខ្លាំងមែនតើនៅសារតែបញ្ហាដែលធ្លាប់ដោះស្រាយបានហ្នឹងឥឡូវដោះចេញសោះមិនមកអង្គយូពួកគេក៏ប្រញាប់ទៅសុំជំនួយពីជាស៊ីហ្មងទៅតែគ្រាន់តែក៏លេចឃើញណាកំឡុងសង្ហារបស់ admin ហ្នឹងមកទៅឲ្យថាពួកគេហ្នឹងមកដើម្បីអីនោះជាស៊ីក៏ប្រាប់ថាគេអត់មានពេលជួយឯងគេក៏លវការងារគេដូចគ្នាហ្នឹងហើយឥឡូវគេអស់កម្លាំងហើយអត់មានកម្លាំងជួយនោះទេពេលលើចង់មករោងការងាររបស់ជាស៊ីនឹងក៏ប្រញាប់យកភេសជ្ជៈមកឲ្យគេផឹកយកកលាំងអីចឹងណាយកចិត្តយកថ្លាមផ្លែតហ្មងណាដែលហេតុតែតួប្រុសរបស់យើងសង្ហាបកាយឲ្យចិត្តល្អនោះហាជាស៊ីក៏មិនបដិសេធជួយក្រុមការងារស្រាប់ទៅហើយគេក៏យកប្រុសហ្មងទៅស្ដាប់ពេលហ្នឹងអ្នកទិញអាហារពេលល្ងាចក៏ត្រឡប់មកវិញល្មមថែមទាំងបកគលនឹងអាហារដែលជាស៊ីបានកំងឲ្យទៅគេទៀតផងតែជាស៊ីនឹងគេអត់ដឹងអីទេគេក៏ប្រាប់ថាគេអត់បានកំងផងហ្នឹងប៉ុន្តែគេក៏បានទៅមើលអាហារហ្នឹងផងដែរទើបដឹងថាសាំងជឿជាអ្នកកំងឲ្យអីចឹងទៅបើនិយាយពីមាត់រួមការងារវិញញ៉ាំពីថាចង់ដឹងចង់ឃើញដល់ហើយនិយាយពីរោមចង់ unboxing មុនម្ចាស់របស់គេទៀតណាប៉ុន្តែក៏ត្រូវជាស៊ីនឹងចាត់ការចេញអស់ហ្មងទៅបន្ទាប់មកជាស៊ីក៏បានខលទៅសាំងជឿឲ្យសួរថានាងកំងអាហារឲ្យគេមែនមិនក៏កំងច្រើនម៉ែសាំងជឿក៏ប្រាប់ថាច្បាស់ជានាងឯងនៅមានណាទៀតមិនដែរបងញ៉ាំនៅឆ្ងាញ់អត់ជាស៊ីក៏ប្រាប់ថាឆ្ងាញ់ណាទៅសាំងជឿឲ្យគេញ៉ាំឲ្យឆ្អែតទៅហើយកុំភ្លេចថតផ្ញើនាងមើលផងថាគេញ៉ាំអស់បានប៉ុណ្ណាអីចឹងណាក្នុងពេលហ្នឹងដែរមករួមការងាររបស់សាំងជឿនឹងក៏ត្រឡប់មកវិញថែមទាំងសួរនាងថាអ្នកអត់តន់ទៅផ្ទះអីហ៎ទៅជាស៊ីដឹងថាសាំងជឿអត់តន់ទៅដល់ផ្ទះគេឡើងភ្ញាក់ផ្អើលហ្មងជាស៊ីក៏សួរថាមិនក៏នាងនៅធ្វើអីយូរម៉េចថ្មហ្នឹងអត់តន់ចេញទៀតអហើយអូនញ៉ាំអីនៅសាំងជឿក៏ប្រាប់ថានាងនៅមានការងារខ្លះត្រូវបោះហើយហ្នឹងហើយនាងញ៉ាំអីរួចហើយតាំងពីល្ងាចប៉ុន្តែប្រហែលជា2ម៉ោងទៀតបានធ្វើការងារហ្នឹងហើយជាស៊ីលើអញ្ចឹងគេក៏ប្រាប់ថាចាំចាំតិចទៀតគេនឹងទៅរកនាងឥឡូវហ្នឹងតែសាំងជឿឲ្យគេញ៉ាំអីឲ្យហើយសិនក៏បានដែរមិនតបមកមិនយូរប៉ុន្មានពួកគេទាំងពីរក៏បានជួបគ្នាគ្រាន់តែក៏លេខឃើញជាស៊ីភ្លាមមកសាំងជឿញញឹមផ្លែតមក
ងជេស៊ីក៏ហៅឲ្យនាងមកផ្អែកស្មារបស់គេមកដើម្បីបំបត្តិភាពនឿយហត់ហឺអេដមីននៅធ្វើការដល់យប់ជ្រៅគ្មានណាគេបារម្ភអីតិចបបានកំឡុងចិត្តទៅប៉ុណ្ណឹងណាធ្វើដល់ភ្លឺក៏អត់ហត់ដែរនៅពេលដែលមានអារម្មណ៍ហត់នឿយអស់កម្លាំងឬមួយក៏បាក់ចិត្តដែរបបានផ្អែកស្មារមនុស្សដែលខ្លួនឯងស្រឡាញ់ដឹងកម្លាំងមកពីណាឯងទុកសោកក៏រលីអស់តែម្ដងតែធ្វើមកបើអេដមីនអត់មានអាស៊ីបស៊ីបដូចគេផងហ្នឹងលេងមកសាច់រឿងរបស់យើងជាបន្តវិញគ្រាន់តែបានកាយស្មារបស់ជាស៊ីភ្លាមសាំងជឺក៏ផ្លេចអស់ភាពហត់នឿយហើយក៏បានប្រាប់ជាស៊ីថានាងអត់ហត់ទេក្នុងពេលនិយាយពីការងារសុកសុកសាំងជឺក៏សួរជាស៊ីថាតើគេនឹងប៉ះជាអត់ដែរមានសង្សារពីមុនមកមែនអ្ហ៎ជាស៊ីលើសំណួរនឹងហើយគេឡើងឆ្ងល់ហ្មងគេក៏ងាកមើលមុខតួស្រីរបស់យើងហើយក៏ប្រាប់នាងថាអត់មែនតើមិនក៏នៅសុកសុកសួរចឹងឬមកក៏មានណាគេនិយាយក្រអីពីគេប្រាប់នាងមែនសាំងជឺក៏ប្រាប់ថាប្រហែលដឹងបងក៏ដឹងថាខ្ញុំមានភ្នែកមានចមោះឆរណាស់ណាចឹងបងឯងក៏ខ្ញុំដឹងដែរប្រយ័ត្នខ្លួនណាពេលលើសាំងជឿនិយាយចឹងជាស៊ីក៏ដាក់ទៅវិញថាបងក៏មានភ្នែកដូចគ្នាការពិភពមិញបងដូចជាឃើញមានបរិះណាម្នាក់ឯងនៅក្បែរសាំងជឿគេពាក់អាវពណ៌ខៀវនិងមានពាក់វ៉ែនតាទៀតគ្រាន់តែលើអញ្ចឹងសាំងជឿឡើងអស់សំណើចហ្មងនាងក៏ស្ដីអស់ជាស៊ីថានៅកន្លែងការងាររបស់នាងនឹងអត់មានបរិះប្រភេទហ្នឹងទេបងប៉ាជាល្ងីល្ងើខ្លាំងហ៊ានមកឆោបោកអូនផងឯងហើយពួកគេទាំងពីរអ្នកកោគ្នាយ៉ាងមានក្តីសោកជាបន្តទៀតជាស៊ីបានណែនាំសាំងជឿថាពេលនៅសាលានឹងនៅកន្លែងការងារគឺដូចគ្នានោះទេពួកឯងនៅកន្លែងការងារមានមេមានច្បាយនីយចឹងបើសិនជាពួកគេស្ដីឲ្យអីអូនកុំយកទឹកនឹងទុកដាក់ក្នុងចិត្តអីពួកអូនមិនមែនជាបុគ្គលិកពេញសិទ្ធនោះទេអូនគ្រាន់តែជាអ្នកហាត់ការតែប៉ុណ្ណោះចឹងកុំសើយកចិត្តទុកដាក់លើសម្ដីរបស់ពួកគេពេកស្ដាប់បាននៅព្រះនាងរបស់បងសាំងជឿក៏តបវិញថាអូនយល់ហើយបងមានដឹងឯងអូនប៉ាជាហត់នឿយនឹងការងារខ្លាំងណាស់តែពេលដែលបានជួបមុខបងភ្លាមភាពហត់នឿយទាំងប្រមាណក៏រលាយអស់ហ្មងអញ្ចឹងឲ្យអូនសុំអស់បងបន្តិចទៀតមើលជាស៊ីក៏និយាយទៅវិញថាប្រយ័ត្នបងគិតលុយណានិយាយរួចពួកគេទាំងពីរក៏បន្តអោបគ្នាយ៉ាងណែនផងដែរកំឡុងពេលហ្នឹងក៏មានអ្នកណាម្នាក់បានខំមកសាំងជឺហើយម្នាក់ហ្នឹងគឺជាសាវីនឹងឯងនាងបានប្រាប់ឲ្យសាំងជឺនឹងជួយធ្វើការងារឲ្យនាងឲ្យបានលុយរាល់នៅយប់ហ្នឹងផងសាំងជឺលើអញ្ចឹងនាងក៏បន្តតអីឯងនាងក៏បានយកព្រមដូចគ្នាជាមួយគ្នាហ្នឹងខាងជាស៊ីក៏មានសារមួយបានលោតមកថានៅយប់នេះមិត្តរបស់គេនឹងចង់ឲ្យគេទៅជួយធ្វើការងារបរិហើយអីចឹងណាក្រោយពីសាំងជឺនិយាយជាមួយសាវីរួចហើយជាស៊ីក៏ប្រញាប់នាំនាងត្រឡប់ទៅវិញដើម្បីឲ្យនាងឆាប់បានធ្វើការងារបន្តនៅពេលមកដល់ហើយនោះសាំងជឺក៏ចាប់ផ្ដើមធ្វើការរបស់នាងទាំងភាពនឿយហត់នាងអត់ទាន់បានចូលគេងនោះទេដោយសារតែការងារនោះវាច្រើនខ្លាំងពេកតែនាងក៏ឆ្លៀតផ្ញើសារទៅសួរជាស៊ីថាតើបងគេងហើយនៅជាស៊ីក៏តបថាបងចូលគេងហើយអូនប្រញាប់គេងផងឯងកុំនៅយប់ជ្រៅពេកប៉ុន្តែបើយើងងាកទៅមើលជាស៊ីវិញណាគេអត់ទាន់បានគេងនោះទេក៏ព្រោះតែគេនឹងនៅជាប់បញ្ហាការងារដូចគ្នាហ្នឹងតែគេអត់ហ៊ានប្រាប់សាំងជឿឡើយដោយសារខ្លាចនាងបារម្ភពីគេអីចឹងណាលុះព្រឹកបន្ទាប់ជាស៊ីគេក៏បានមកយកសាំងជឿដើម្បីទៅកន្លែងធ្វើការប៉ុន្តែដោយសារតែការប្រយុទ្ធមិញហ្នឹងគេអត់បានគេងគេក៏គេងលក់ក្នុងឡានតែម្ដងទៅចំណែកសាំងជឿវិញនាងក៏បានមើលគូស្នេហ៍របស់នាងតាមកញ្ចក់ឡានផងដែរជួនជាពេលហ្នឹងម៉ងរ៉ូដែលជាស៊ីបានដាក់ហ្នឹងក៏រ៉ូល្មមទៅធ្វើឲ្យគេភ្ញាក់ផងដែរគ្រាន់តែភ្ញាក់ឡានក៏លើឃើញសាំងជឿភ្លាមជាស៊ីឡើងភ្ញាក់ផ្អើលហ្មងគេក៏បញ្ញាបើកទ្វារឡានឲ្យសាំងជឿចូលតែម្ដងពេលនៅតាមផ្លូវជាស៊ីបានសួរសាំងជឿថាការពីយប់មិញតើអូនគេលក់ស្រួលទេប៉ុន្តែសាំងជឿនាងអត់ឆ្លើយនឹងសំណួររបស់ជាស៊ីនោះទេនាងបែរជាសួរគេវិញថាមិនបានជាបងអត់ទាន់បដូរខោអាវចឹងតើយប់មិញបងលវលជួបសង្សារបងម្នាក់ទៀតមែនទេបើចឹងមែននោះបងគួរតែប្រាប់អូនត្រង់មកកុំឲ្យបងប្របាលៃលោកពេលវេលាជួបជាមួយអូនអីអូនខ្លាចបងហត់នឿយណាគ្រាន់តែលើសាំងជឿនិយាយចឹងជាស៊ីគេក៏បានសើចរួចក៏ប្រកែកថាបងគ្មានអ្នកណាក្រៅពីអូននោះទេមានតែអូនម្នាក់គឺគ្រប់គ្រាន់ហើយក
ការប្រយុទ្ធមិញបងអត់បានទៅផ្ទះនោះទេដោយសារតែបងជាប់ថែម៉ោងធ្វើការហ្នឹងណាបងហ៊ានប្រាប់អូនព្រោះចង់អូនបារម្ភពីបងបងសន្យាថាលើកក្រោយបងនឹងប្រាប់អូនគ្រប់យ៉ាងទាំងអស់នៅពេលលើកមិត្តប្រុសរបស់ខ្លួននិយាយចឹងសាំងជឿក៏បានញញឹមថែមទាំងយកដៃទាំងឯសក់របស់ Chelsea ផងដែរអាខ្លួនឯងហត់អត់បានគេថ្ងៃហ្នឹងណានៅឆ្លៀតមកយកមិត្តស្រីទៅធ្វើការទៀតហូណាបានមិត្តប្រុសបែបហ្នឹងមិនចឹងមិនយកប្រមាណពួកគេទាំងពីរក៏បានមកដល់ក្រុមហ៊ុនតែមុននឹងចុះពីលើឡានហ្នឹងក៏ឆ្លៀតថើបគ្នាបន្តិចសិនដើម្បីយកកម្លាំងធ្វើការអហើយណាមួយចង់ឲ្យអ្នកមើលហ្នឹងលើជាស្គាល់ផងនោះអីមិនចឹងជូនជាពេលហ្នឹងសាវីក៏បានដើរមកថែមទាំងឃើញរាល់សកម្មភាពរបស់តួឯកយើងទាំងពីរផងដែរដោយមិនមកអង្គយូនាងក៏បានខលទៅប្រាប់ចាងញីងពីរឿងហ្នឹងដោយប្រាប់ថាតើឯងមានចាំក្មេងស្រីម្នាក់ដែលចេះទឹកដាក់ឯងកាលពីលើកមុនទេឥឡូវនាងបានចូលហាត់ការនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំហើយខ្ញុំគិតថានាងនឹងជាស៊ីដូចជាកំពុងតែមានទំនាក់ទំនងជាមួយគ្នាចឹងចាងឯងលើភ្លាមនាងប៉ះជាខឹងដោយបាយពោះចឹងណាហើយនាងក៏អរព្រមឲ្យពួកគេទាំងពីរហ្នឹងស្រឡាញ់គ្នានោះឡើយតែពីនិយាយទូរស័ព្ទជាមួយនឹងចាងឯងរួចហើយសាវីនឹងក៏បានហៅសាំងជឿឲ្យទៅជួបនាងបន្តិចពេលដែលសាំងជឿមកដល់ហ្នឹងនាងក៏បានស្ដីឲ្យសាំងជឿពីរឿងឯកសារឲ្យធ្វើការប្រយុទ្ធមិញដែលយល់លេះថាធ្វើអត់បានល្អអីចឹងណាហើយស្ដីឲ្យសាំងជឿឡើងលឺៗទៀតផងអ្នកចាត់ការលឺចឹងគេក៏បានមកជួយសម្រួលសាំងជឿដែលធ្វើជាយកឯកសារយកមកឲ្យសាវីពិនិត្យអីចឹងណាអាសាវីវិញនាងក៏មិននិយាយអ្វីជាមួយសាំងជឿទៀតទេនាងក៏ដេញឲ្យសាំងជឿទៅធ្វើការវិញចោលចំណែកសាំងជឿវិញនាងពិតជាអត់ធ្មត់ខ្លាំងមែនតើនាងសុខចិត្តយកតុក្កតារបស់នាងនឹងយកមកច្បាច់ដើម្បីបន្ធូរអារម្មណ៍ផងដែរលុះពេលរសៀលបន្តិចចាស់ឯងនឹងក៏បានខំមករកសាវីដោយចង់ប្របួរនាងទៅញ៉ាំបាយល្ងាចជាមួយគ្នាតែសាវីក៏ប្រាប់ថាល្ងាចហ្នឹងនាងនឹងបុគ្គលិកទាំងអស់នឹងត្រូវនាំគ្នាទៅជប់លៀងអីចឹងណាដូច្នេះហើយបានញ៉ាំបាយជាមួយចាស់ឯងនោះទេនៅពេលលើចឹងចាស់ឯងក៏សួរថាតើឯងទៅជប់លៀងនៅណាសាវីក៏ប្រាប់ថានៅបន្ទប់ការ៉ាអូខេដែលយើងអាសាទៅរក្រោយពីនិយាយគ្នារួចសាវីនឹងក៏សុំលាចាស់ឯងតែម្ដងដល់ពេលយប់ឡើងសាវីនឹងក្រុមការងារទាំងអស់ក៏បាននាំគ្នាមកច្រៀងការ៉ាអូខេលេងប៉ុន្តែបើមើលទៅសាំងជឿដូចជានាងអត់ចូលចិត្តនោះទេស្ដាប់តែពេលហ្នឹងចាស់គេក៏បានសួរនាងថាពេលណាទៅចប់កម្មវិធីសាំងជឿក៏ប្រាប់ថាប្រហែលជាបន្តិចទៀតទៅចប់ហើយតែអូនអត់ចង់នៅទីនេះនោះទេចាស់ក៏ប្រាប់ថាឲ្យសាំងជឿនឹងហូរលេះចាក់ចេញមកចាំគេទៅទទួលនាងអីចឹងណាក្រោយមកសាំងជឿក៏ផ្ញើសារចូលទូរស័ព្ទដៃរបស់សាវីដែលប្រាប់ថានាងដល់ម៉ោងត្រឡប់ទៅវិញហើយខ្លាញ់មកខំរអចំណែកសាវីវិញនាងក៏អនុញ្ញាតឲ្យសាំងជឿនឹងត្រឡប់ទៅផ្ទះមុនចោប៉ុន្តែអ្វីដែលមិននឹកស្មាននៅពេលដែលសាំងជឿបើកទ្វារបំរុងនឹងចាក់ចេញហ្នឹងក៏ស្ដាប់តែបានផ្ទះគ្នាជាមួយនឹងចាងឯងតែម្ដងអូហើយពេលនេះផ្ទះគ្នាហើយតើពីមុនផ្ទះគ្នាក៏បន្តស្គាល់គ្នាណាតែលើកនេះផ្ទះគ្នាមិនដឹងថានឹងមានរឿងអ្វីកើតឡើងនោះទេចឹងបើសិនជាចង់នឹងថាតើសាំងជឿនឹងយប់មុខឆ្អឹងនឹងមានរឿងអ្វីកើតឡើងជាមួយគ្នានោះមានតែរងចាំទស្សនាជាមួយ admin នៅពេលក្រោយជាបន្តទៀតណាសូមអរគុណសូមជម្រាបលាបាយបាយកំពុងត្រាប់វាហ្គិនស្បើឆ្លះរង្វាន់យាក់រថយន្តថ្មី1ខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្លះរង្វាន់លុយដុល្លារសុទ្ធនិងត្រាប់វាហ្គិនស្បើជាច្រើនរង្វាន់ទៀត Gansberg A real German premium beer ពិសារដោយការទទួលខុសត្រូវ